សេចក្តីត្រិះរិះរបស់ព្រះនាងវិសាខាសហាយក្តីត្រិះរិះរបស់ខ្ញុំថាងអើយតើនៅពេលណាខ្ញុំបានថ្វាយទៀននៅប្រាសាទថ្មីតាមទ្រពដែលមានជាអារទានថ្វាយចំពូសង្ឃសហាយក្តីត្រេរេរបស់ខ្ញុំថាងអើយតើនៅពេលណាខ្ញុំបានអោនអង់ថ្វាយក្រែពូខ្នើយដោយចិត្តផ្ចិតផ្ចង់ថ្វាយចំពូសង្ឃដែលគង់ក្នុងវត្តសហាយក្តីត្រេរេរបស់ខ្ញុំថាងអើយតើនៅពេលណាខ្ញុំបានថ្វាយផតតាមដោយម័ងសាំងធ្វើដោយមត់ចន់សាំងឡាកាំផោតជាអាហារទៀនសហាយក្តីត្រេរេរបស់ខ្ញុំថាងអើយតើនៅពេលណាជួបព្រះត្រង់ញីព្រមទាំងព្រះសង្ឃសទ្ធាខ្ញុំមានថ្វាយចេវរាទីសម្ពុតសាច់ល្អសហាយក្តីត្រេរេរបស់ខ្ញុំថាងអើយតើនៅពេលណាជួបសង្ឃបបោថ្វាយនៅពេលសច្ចំទឹកក្មុំព្រេងស្កតាំងដងកលអណាំងទឹកអំបៅមកដល់ពេលនេះខ្ញុំបានសម្រេចអើយក្របមកស្រាច់បាញ់អត់មានសល់នៅខ្ញុំបានថ្វាយទានកំតុកយ៉ាងជ្រៅដំណាចំពោះទៅកាន់ព្រះណាប់ពៀន